الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يمتاكم في تفسير القرآن السنخيب نكنون يبني إن شاء الله ينجب دام سورة مي نكن في القرآن كل سورة ياسين សូរ៉ានេះឋិតនៅលេខរៀងទី36នៃគម្ពីរអល់កុរអានហើយវាមានចំនួន83អាយ៉ាតសូរ៉ាយ៉ាស៊ីននេះឋិតនៅក្នុងប្រភេទសូរ៉ាមក្គីមានន័យថាជាប្រភេទសូរ៉ាដែលអាឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ឲ្យនបីមុហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមមុនពេលដែលនបីមុហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមហិជ្រាពីទីក្រុងមក្កាទៅកាន់ទីក្រុងមឌីណានៅក្នុងសូរ៉ានេះមានរំលឹកពីបញ្ហាតោហេតមានរំលឹកពីបញ្ហាការបញ្ជូនរសូលហើយក៏មានរំលឹកពីលទ្ធផលចុងក្រោយនៃអ្នកដែលប្រឆាំងនឹងតោហេតអ្នកដែលបដិសេធនឹងរសូលអ្នកដែលមិនជឿចំពោះថ្ងៃគៀមတ်ហើយក៏រំលឹកពីការតបស្នងចំពោះអ្នកដែលទទួលយកសារផ្សេងៗមកពីអល់ឡោះស៊ុបហានាហូវតាឡាអ្នកដែលទទួលយកតាមការអំពាវនាវរបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាំតទៅនឹងហ្វាឌីឡាតនៃសូរ៉ានេះគឺមានហាឌីសជាច្រើនដែលរំលឹកពីលក្ខណៈពិសេសនៃសូរ៉ានេះប៉ុន្តែជាទូទៅហាឌីសជាច្រើនគឺដ ਾਇ ហ្វហាឌីសខ្លះដល់កម្រិតម៉ូឌូទៀតហាឌីសខ្លះដល់កម្រិតម៉ូឌូទៀតចំណែកក្នុងចំណោមហាឌីសដែលបញ្ជាក់ពីលក្ខណៈពិសេសនៃសូរ៉ាយ៉ាស៊ីនដូចជាហាឌីសដែលនប៊ីបាននិយាយថាអ៊ិក្រអ៊ូយ៉ាស៊ីនអាឡាម៉ូតាគុំមានន័យថាចូលពួកអ្នកសូតយ៉ាស៊ីនទៅលើអ្នកដែលជិតស្លាប់នៃពួកអ្នកម៉ូតាមានន័យថាអ្នកជំងឺដែលស្ថិតនៅក្នុងស្ថានភាពរៀបនឹងស្លាប់មានន័យថាអ្នកជំងឺដែលស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរហាឌីសនេះឧលមាអ៊ីស្លាមមានការខ្លាប់នេះតើវាជាហាឌីសសហីឬក៏ជាហាឌីសដ ਾਇ ហ៍ឧលមាភិច្រានយល់ឃើញថាការសូត្រសូរ៉ាយ៉ាស៊ីនឲ្យអ្នកដែលជិតស្លាប់នេះគឺជាប្រការសុណិតនិយាយថាដូចដឹកអាយលើហាឌីសនេះដឹកអាយលើហាឌីសនេះដោយសារអ្នកខ្លះក៏យល់ថាហាឌីសនេះជាហាឌីសសហីត្រឹមត្រូវពីនប៊ីសាឡាឡោះអាឡៃហ៊ីសាឡាមអ្នកខ្លះទៀតក៏ថាដេមីដ ਾਇ ហ៍ប៉ុន្តែកម្រិតដ ਾਇ ហ៍របស់វាគឺយ៉ាស៊ីតមានន័យថាភាពខ្សោយរបស់វាគឺតិចតួចមិនដល់កម្រិតខ្សោយខ្លាំងប៉ុន្តែផ្ទុយមកវិញអ៊លម៉ាមួយចំនួនទៀតក៏យល់ឃើញថាហាឌីសនេះគឺដ ਾਇ ហ៍ដោយសារជាហាឡារ៉ាវីមានន័យថាអ្នករីកាម្នាក់នៅក្នុងអ៊ីស្លាមមានអ្នករីកាម្នាក់ដែលមកជួលដែលគេអត់ស្គាល់ច្បាស់ជាងធ្វើឲ្យអ៊ីស្លាមហាឌីសនឹងដ ਾਇ ហ៍ជាងហាឌីសនឹងគឺខ្សោយចឹងអល់ឡោះខ្លះគាត់ថាសូត្រអត់បានទេយ៉ាស៊ីនមិនថាអ្នកដែលចិត្តស្លាប់ឬអ្នកដែលក្រោយស្លាប់ទេដោយសារហាឌីសហ្នឹងគឺដ ਾਇ ហ៍ចឹងនេះជាបញ្ហាសាឡាហ៍អល់ឡោះតើតើនឹងការសូត្រសូរ៉ាយ៉ាស៊ីនឲ្យអ្នកដែលចិត្តស្លាប់អល់ឡោះខ្លះថាជាប្រការសុណិតព្រោះថានៅក្នុងសូរ៉ាយ៉ាស៊ីនមានរំលឹកពីស្គរេស្លាប់មានរំលឹកពីបញ្ហាមួយចំនួនដែលមានរំលឹកពីថៅសួរដែលជួយសម្រួលរស់នឹងឲ្យចេញពីខ្លួនប្រាណរបស់យើងបានងាយស្រួលអ៊ុលម៉ាខ្លះក៏ថាទូជាហាឌីសរបស់ដ ਾਇ ហ៍ប៉ុន្តែនៅក្នុងផដោអ៊ិលអាម៉ាលគឺអាចអាម៉ាលបានគឺថានេះជាបញ្ហាខ្លះអ៊ុលម៉ាតើតើបញ្ហាហ្នឹងជាងតើតើបញ្ហាហ្នឹងទូសោតក៏មិនបញ្ហាដែរព្រោះឃើញថាហាឌីសនេះមិនមែនអ៊ុលម៉ាអ៊ីស្លាមទាំងអស់ឯកភាពគ្នាថាដ ਾਇ ហ៍ទេ
ulama khác có tha bởi không tha ulama khác có tha hadith này sahih của ta dùng tam isna chạy sai và dùng cái nơi chạy sai hadith này cứ tới khang bởi cứ rừng mòn chiều rồi tha majhul nơi khang isna min rabi min arika này cứ majhul nơi khang isna đó bởi miền hadith xem xin chết đã tao nó phát điệp sura yasin nơi khang nó cứ hadith là nabi miêu sa tha inna li kulli qalbin inna li kulli shayin qalban وقلب القران ياسين مينتا اوي تا غاسا تامين بهدوง ستامين چت مين بهدوง هاي بهدوง ني قران كو سورا ياسين فتا ادي ني كو ضعيف ادي ني كو ضعيف هاي ني كنو ادي ني داي بچي ابرا تا من قراها فكانما قرا القران 10 مرات دنا اي رسو سورا ياسين كي بريب دوجي كو سوت قران 10 دون مينتا كانا كو سوت سورا ياسين چا مدون بريب دوجي سوت قران 10 دون اي كين تا فضيلات ثوم تين فتا đây nó cứ vậy thế cứ cha cha như thì muốn có tiêu chất sốt rồi giấc xin rồi mà nữa cái này có qua sốt đấy cái khác có sốt trong rồi giúp phần tai bằng ai lấy bài nhà này cứ đây nó cứ vậy chứ ai sốt bằng bài nhà thế nhiệt rồi giấc xin thì rồi mua được Quran sốt được bên bàn phá là sốt Quran phần tai sẽ tạo năng phát đi ra được bao nhiêu đại bình xe đôi nhúc cứ vậy hai này cái nào mà đây mới tiết Nabi Musa tha min skrelika da bichya prab tha Nabi Musa tha man qaraa surata yasin fi lailatin asbaha maghfuran lah min tha bkol na de ko so sura yasin ne knong pe yob muay pe phnyak pe prak ma trai ke pe to hoy kot ade ne min ulama kha tha isnaduhu jayyid isnad ba vie ke lo khom tae ulama chi chran ko yob tha isnad ba vie ke la yakhlu man maqal min tha dha'if isnad ba vie ko sao dai hay miên hà đế mới tiết skrelika đã bị chia prap tha man da wa ma ala qira'ati ha kull laylatin thumma mata mata shahida mình tha bkol na de kot chine chika so sura yasin de ro yob hay na pe ko slap ki slap shahid pe ko slap ki ko na slap doch slap sabilillah pa ta hà đế ni ko ba ai pa hà đế ni ko ba ai pa hay hà đế mới tiết skrelika đã bị chia prap tha nabi mi sa tha man da khala al maqabir fa qara surata yasin mình tha bkol na có chul tới nong cổ bố có số sura yasin khuffif anhum yawma idin wa kana lahu bi adadi man fiha hasanat ke nong sumrul ai có sumra lai có nai kai nu hai có tu tu ban pa ka la o do chi na dal nai knong nai knong cổ bố thế khi tha hadis ta to na fadila sura yasin ke khi chra ba ai pa de kla dal mawdu a de kla dal thna ba ai khlang a de kla ba ai ti chuot chứng phiền chán cứ vậy chứng bệnh như kinh tha cha cha dương khi đam để cọt tay số sura yasin chỉ bị chậm để là ngày chủ mát của con số sura yasin này mình đấy tam tới ngày chủ mát khi số sura al kafi ở đây số hai tam tới hay tự tao nâng phật di lạc và bảo viết kinh minh ở đây chán và tại ở đây phiền chán cứ vậy ở đây là đạo thân màu độ tiệt đạo thân màu độ tiệt hadis dal salah ulama dik sembah lek mai mai hatta ton hadis dal tha so surah yasin le nak dal ai nak dak slap so surah yasin ai nak dak slap so mai ka so yasin trau pe slap ulama islam kelas ko ba mece prap tha at min asal ti at min mul than ti rupi mauta kelai ni ulama kelas tha pasen si hadis no sahai pi mauta kelai ni ke sembah le nak dak chet slap sembah le nak dak chet slap man sembah le nak dak slap hai ti أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم ياسين والقرآن الحكيم الله بان مي متول تا ياسين ياسين ني كي تي أقصى دا كي يوم أقوم كني نا دام سورة دا يوم بان سكسا هاي مين كي بوس راي علماء ربا علماء مجمون تتون نن أتناي بوهي بنتاي أدمين فاتان دا بنتي أبراب تاني بوهي بد بقات كي وي نوتي جنگ دا ترم تري អត្ថន័យ នៃ ពាក្យ យ៉ាស៊ីន នេះ គឺ គ្មាន នរណា ម្នាក់ ដឹង ទេ ដូច អាលីហ្វ ឡាម មីម រ ដូច ជា នូន ដូច ជា សាត ទាំង អស់ នេះ គឺ មាន តែ អល់ឡោះ ស៊ុបហាណ ទាឡា ទេ ដែល ដឹង អំពី នៃ ពិត ប្រកប របស់ វា ព្រោះ ថា គ្មាន ផុស តាង ត្រឹម ត្រូវ ដែល កំណត់ ថា នៃ របស់ វា ពិត ប្រកប ទៅ ជាង នេះ គឺ អសប គុំ ដែល គេ យក មក ដាក់ នៅ ដើម សរោះ នេះ គឺ មាន តែ អល់ឡោះ ស៊ុបហាណ ទាឡា ទេ ដែល ដឹង ប៉ុត ពី អត្ថន័យ របស់ វា វល កូរ៉ានិល ហាគីម ស្បត់ នឹង Quran đal ko peing dai kate bandit Allah subhanahu wa taala ban sbat nang Quran dai sa phiep tum theng nei Quran keu Allah subhanahu wa taala ban leuk yo vi ma sbat
ជាធម្មតាអល់ឡោះសុបហានុតាឡានៅពេលស្បត់នឹងអ្វីមួយគឺបញ្ជាក់ពីភាពសំខេញនៃប្រការដែលអល់ឡោះលើកមកស្បត់នោះហើយជាទូទៅគឺចង់បញ្ជាក់ពីអ្វីដែលសំខាន់នៅក្រោយពេលដែលអល់ឡោះស្បត់អល់ឡោះចង់ក្រាបយើងពីអ្វីមួយនៅក្រោយនោះអញ្ចឹងនៅក្នុងអាយ៉ាត់នេះឃើញថាអល់ឡោះបានស្បត់នឹងគម្ពីរអល់កុរអានហើយអល់ឡោះបានបញ្ជាក់ប្រាប់ពីលក្ខណៈរបស់គម្ពីរអល់កុរអានគឺអ៊ីហាគីមពោពេញដោយគតិបណ្ឌិតដែលគ្មានចំណុចខុសយើងឃើញថាកូរ៉ានអល់ឡោះសុបហានុតាឡាបញ្ចុះមកឲ្យនប៊ីមូហាំម៉ាត់សាឡាឡោះអ៊ីសឡាមរយៈពេល23ឆ្នាំហើយវាគ្មានកន្លែងដែលផ្ទុយគ្នាកន្លែងដែលប្រះចាកគ្នាកន្លែងដែលខុសយើងសាកគិតមើលថាប្រសិនបើមិនមែនមកពីអល់ឡោះសុបហានុតាឡាតើកូរ៉ានអាចរក្សាភាពត្រឹមត្រូវរបស់វាដល់កម្រិតនឹងឬអត់បុគ្គលម្នាក់យើងឃើញថាគាត់និពន្ធសុភៅជួនកាលគាត់សរសេរថ្ងៃនេះបើគាត់ទុកចោលជួនកាលពី3ខែពី3ខែក្រោយគាត់មកសេតជួនកាលអាពាក្យពេចន៍ដែលគាត់ប្រើជួនកាលអាចអត់ស៊ីគ្នាទេហើយជួនកាលនៃរបស់វាគឺអាចមានការប្រែប្រួលយើងឃើញថាបើសិនជាគាត់សរសេរថ្ងៃនេះហើយចប់5ឆ្នាំក្រោយឧទាហរណ៍ព្រោះថារឿងរ៉ាវដែលគាត់សរសេរនៅថ្ងៃនេះជួនកាលវាអាចខុសពីអ្វីដែលកើតមាននៅពេលក្រោយព្រោះថារយៈពេលវេលាគឺអាចធ្វើឲ្យរឿងរ៉ាវខ្លះបដូរបន្តែយើងគិតមើលថាកូរ៉ានអល់ឡោះបញ្ចោមកដល់រយៈពេលប្រហែល23ឆ្នាំបន្តែទន្ទឹមនឹងនោះគ្មានចំណុចខុសសម្បីតែមួយកន្លែងគឺអត់មានចំណុចខុសគ្មានកន្លែងផ្ទុយគ្នាអញ្ចឹងនេះគឺបញ្ជាក់ពីមុខជាសត្វរបស់កូរ៉ានជាវិភពធំធេងរបស់កូរ៉ានហើយរឿងរ៉ាវយើងឃើញថា23ឆ្នាំបើយើងគិតធម្មតាមិនមែនជាពេលវេលាតិចទេបើយើងឆ្លងកាត់ដំណាក់កាលយើងឃើញថាជា20ឆ្នាំពីក្មេងតូចរហូតដល់គាត់អាយុជា20ឆ្នាំរយៈពេលយូរបើអ្នកនិពន្ធធម្មតាយើងឃើញថាម៉េចគាត់និពន្ធរឿងរ៉ាវឬថ្ងៃដែលគាត់សរសេរថ្ងៃនេះអាចគាត់ថាដំណាក់កាលពិភពលោកនោះមានការវិវត្តមានការប្រែប្រួលមានការផ្លាស់ប្ដូរមានការជឿនលឿនអញ្ចឹងអាចមានការកែតម្រូវលើអាដើមខ្លះបាទណាប៉ុន្តែនៅក្នុងកូរ៉ានគឺអត់មានកន្លែងដែលខុសអត់មានកន្លែងដែលផ្ទុយគ្នាអត់មានកន្លែងដែលត្រូវផ្លាស់ប្ដូរថាកន្លែងនេះអត់ត្រឹមត្រូវដូរទៅខាងនោះវិញគឺអត់មានទេអញ្ចឹងអល់ឡោះព័ត៌មានកូរ៉ានថាអល់ហាគីមគម្ពីរអល់កូរ៉ានគឺពូពេញទៅដោយគតិបណ្ឌិតបំផុតដែលគ្មានចំណុចខុសមានសត្រូវអ៊ីស្លាមមួយចំនួនអ្នកដែលមិនពេញចិត្តនឹងអ៊ីស្លាមមួយចំនួនគាត់ព្យាយាមរកចំណុចខុសរបស់កូរ៉ានប៉ុន្តែគាត់អសមត្ថភាពក្នុងការដកស្រង់យកចំណុចខុសរបស់កូរ៉ានអ្វីដែលគាត់ដកស្រង់មកខ្លះគឺការជាលក្ខណៈពុទ្ធបោកប្រាស់ប៉ុន្តែបើចំណុចខុសពិតប្រាកដដែលមាននៅក្នុងកូរ៉ានគឺអត់មានទេគឺអត់មានទេអ្នកខ្លះគាត់ថាកូរ៉ានខុសណាហូយឧទាហរណ៍មានអ្នកខ្លះគាត់ចោទប្រកាន់ថាកូរ៉ាននៅកន្លែងខ្លះអត់ត្រូវវេយ្យាករណ៍ភាសាអារ៉ាប់ទេយើងសួរគាត់វិញថាតើវេយ្យាករណ៍ភាសាអារ៉ាប់គឺចោមក្រងពេលណាទៅពេលថ្មីថ្មីនេះមែនទេកូរ៉ានដើមអញ្ចឹងសួរថាដែលភាសាទៅវាចោមក្រងហើយភាសាដើមរបស់គេដែលគេប្រើនៅជំនាន់មុនសួរថាមួយណាដែលត្រឹមត្រូវជាងភាសាដើមអញ្ចឹងណាហូទាំងអស់នោះដកស្រង់ចេញពីកូរ៉ានដកស្រង់ចេញពីស៊ុនណាព្រោះថានេះជាអ្វីមួយដែលកើតឡើងមុនការចងក្រងរបស់គាត់អញ្ចឹងគាត់មានតែយកពីហ្នឹងមានតែដកស្រង់ចេញពីកូរ៉ានរឿងអីដែលយកអាមេជាងហ្នឹងមកវាតម្លៃថាអាដើមនោះខុសអញ្ចឹងករណីនេះគឺអត់ត្រឹមត្រូវទេដែលត្រឹមត្រូវគឺណាហូទាំងអស់គឺដកស្រង់ចេញពីកូរ៉ានដកស្រង់ចេញពីគម្ពីរអល់កូរ៉ានإنك لمن المرسلين الله بعث ជាប្រាប់ថាពិតប្រាកដណាស់ណាអោមូហាំម៉ាត់គឺស្ថិតនៅក្នុងចំណោមបណ្ដារ៉សូលទាំងឡាយដែលគេបញ្ជូនមកអញ្ចឹងអល់ឡោះជាប្រាប់នេះជាសាក្សីពីអល់ឡោះសុផានូតាឡាទៅកាន់នប៊ីយើងមូហាំម៉ាត់សូសាឡាមថានប៊ីគឺជារ៉សូលម្នាក់ក្នុងចំណោមបណ្ដារ៉សូលដែលអល់ឡោះសុផានូតាឡាចាត់តាំងមកអាឡាស៊ីរ៉ាតិមមូស្តាគីមដែលស្ថិតនៅលើមាគាដ៏ត្រឹមត្រូវស្ថិតនៅលើមូលដ្ឋានដ៏ត្រឹមត្រូវថាត់នៅលើសាសនាដ៏ត្រឹមត្រូវគឺសាសនារបស់អល់ឡោះសុផានៅហូតាឡាតឹងស៊ីលអាស៊ីសរ៉ាហ៊ីមសាសនាដ៏ត្រឹមត្រូវនេះគឺត្រូវបានបញ្ចុះមកពីអល់ឡោះសុផានៅលើជាព្រះជាម្ចាស់ដែលមានអនុភាពបំផុតហើយពោពេញទៅដោយក្តីមេត្តាករុណាពីឃើញថាសាសនាដ៏ត្រឹមត្រូវមានអល់ឡោះអ៊ីស្លាមខ្លះគាត់បកស្រាយពាក្យតឹងស៊ីលនេះគឺវល់ត្រឡប់ទៅរកកូរ៉ានមានថាកូរ៉ាននេះគឺត្រូវបានបញ្ចុះមកពីអល់ឡោះជាម្ចាស់ដែលមានអនុភាពបំផុតដែលមានអំណាចបំផុតដែលគ្មាននរណាម្នាក់អាចយកឈ្នះអល់ឡោះសុផានុតាឡាបាននោះទេចៃគឺថានេះជាលក្ខណៈសម្បត្តិរបស់ព្រះរបស់យើងជាអ្នកឥស្លាមព្រះរបស់យើងគឺមានអនុភាពលើអ្វីៗទាំងអស់មានអំណាចលើអ្វីៗទាំងអស់
คือมีนอนามะเนี่ยอายะชนะบานุติเพราะถ้าประสนบาเนี่ยได้จิแปรให้จันเกสูทาตายังกูยอนั้นคือแปรอัดอัดได้กูยอนั้นได้คลังที่วันนี้วันนี้ได้คลังจังที่บาบมีนอนากาปีซึ่งอัลลอฮ์ปราบยังระเบียยังมีตุนุกชัดในเพศได้ยังช่วยจิตย่อมระบาอัลลอฮ์สุภาพนุทะเลในเพศได้ยังด่าตามยึดกี้ดัลลอฮ์ประกอบปรายังเลยงินแค่บารอมติดรูทาแปรจิมเชียบอยังอัลลอฮ์ได้จิแปรจิมเชียบอยังคือมีนอำนาจมีนอันุเกบเลือไว้ไว้แต่ก็มีนานามันได้อายักษ์ชนะอัลลอฮ์สุภาพนุทะเลบานุติเดี๋ยวเป็นอัลลอฮ์รบเลิกไปเพียบทมเทงนึกอำนาจเดี๋ยวอัลลอฮ์ขึ้นข้ายังมีการไปคลาดอัลลอฮ์มีอำนาจทมเทงเชียงฉันว่าอัลลอฮ์เทวาบยังมีอำนาจการพิบัติอาเตมันเนี่ยกระทั่งอัลลอฮ์รบเลิกชอบดำไปกับอายุมีการไปคลาดอัลลอฮ์ปราบท่าอัลลอฮ์คืออัลราฮิมอัลลอฮ์คือมีนเพียบอันนัดอโศกอมพดมีนก็ได้เมตตาการณาอมพดอัลลอฮ์มันเทวาบยังที่ตุ้ยเชี่ยอัลลอฮ์ช่างเทวดาบางเพน่าตัวบ้านช่างได้อาซาบเลยยังเพน่าตัวบ้านก็ตาอัลลอฮ์มันเทือดลำเลยยังตีมันเทือดบาปยังตีเช่นก็ยังมีตุนุกชัดแต่พระบาปยังคือมีกระไดเมตตาการณาของพระเช่นบางในขนมสมรภูมิคราวเพลสมรภูมิกาลังเพนุมีสตรีมันในขนมจุนามดาติสกอกอดสวัสดิ์ดอกโกนบอกกอดกอดรถอาริคิมิงกอดรถตือสมนายตือเราบอกกอดใบปีโกนบอกกอดในขนมสังเครียมกลายเป็นสังเครียมชอบกอดรถเราทราบแต่กลายมากกอดเคยโกนบอกกอดกอดตู้เลยโกนบอกกอดมาใบมาเอาแต่งติดในนิทาปูปินในกระไรสลายเป็นนุนบีให้นักสาบัดเนื้อเมื่อตะการสตรีนุนบีก็สวดสาบัดฮะอารอัยตาฮะดิฮิตาริฮัตุนวะลาดะฮะฟินนับนบีประทาตาคุณะยุคเคยยังไม่ได้คุณะกระทาตาสตรีมาแล้วนี่กอดได้ชัดบอกโกนกอดไปโจลแต่ขนมเพลิงหรืออัดเป็นนักสาบัดคือมีการเงินเชิงอลสตรีได้สลายโกนสมรรถติดในตาเราโกนสำรำจูบโกนให้เลิกมาใบเอาแต่งตึกในได้ก็ได้ใจอ่อนมากกว่าเป็นสมบัติชายชาสมบัติของอัลลอฮฺสุลแลสตรีแม่นึงกะละในสานากระไรก็โดนบอกโกนก่อนเชื่อแต่ขนมเพลิงในพวกก็สลายโกนมากกว่าเป็นอุรสลาบานปราบท่าอัลลอฮฺสุบฮานุตะลาสลายยืงเชียงสตรีนั้นได้สลายโกนมากกว่าเชียงสุธาตาอัลลอฮฺเยี่ยงจะได้ขนมทานหรือรู้ทีอัลลอฮ์มันช่างยังกระดาษของท่านรู้ทีปัตตาได้ทราบเพียบยุติท่อระบาอัลลอฮ์สุบานตะเลเนี่ยนะเพื่อเขาคือเธอแต่ดาตุโดยครูบริยันยังอุทิศท่าครูบริยันในขนมขณะมวยก่อนมีสมาธิเพียบเธอไอโกซานึกชอบต่างหากนะตาประตูเป็นต่างหากมาโดยต่างหากปัตตาประกอบเธอเชื่องยุติท่ออัดจุบัวโกซาได้คัดคำปรองไพรินสูตรโกซาได้คำเรียนอัดเงงวยโกซาได้ได้คิดสละคำมาเรียนโกซาได้อ่านวอตามการแนะนำบอกครูจิ้มวันนี้คนสาวคนนั้นจะได้กิจสลาได้อัตเตอร์เรียนเชื่อใจอ๋อกิจการได้ครูได้มันเป็นตามเชื่อว่าไอ้ประตูสมาธิมาได้ถึงอ๋อคือครูนี่อย่างไรอายุติดท่อเชื่อดับใบมันเชื่อวิเคราะห์อายุติดท่อไปดับปล้องเนี่ยดับปากกายคือไอ้ประตูกลัวมันเนี่ยไอ้ประตูกลัวไอ้ชุมนัทนาลอ๋อเนี่ยดับเชื่อคือไอ้ก๊อตแหละยังมันจะยึดทางครูนั่งอ่านนัดซาไอ้ซาทะเลอาทิครูท่านเด็กเป็นไอ้ก๊อตอ่านนัดซาทะเลไอ้ประตูชอบมีในทางกอดผมพิ้นเลยเนี่ยได้ได้แค่คำพรังเชิงหน้าใบเพียบยืดท้อคือตั้งแต่ปลายชายในเวียงเนี่ยได้พรังปลายดินโซดได้ใจเหม็นจึงวันนี้เนี่ยได้อัดเสียเชิงไอ้ในคลาสชอบในคลาสแย่ในคลาสประตูอ้อในคลาสประตูอัดละอ้อเชิงด้วยคืนนี้ได้ในเคยเขียนมาเป็นอัลลอฮ์ชุมนุมชุมเรียบหน้าใบเพียบยืดท้อในเวียงเนี่ยได้ต่ออัดชิบุอัลลอฮ์สั่งเลออิมันชื่อชิบุอัลลอฮ์สั่งเลอต่ออัดตามอัลลอฮ์สั่งเลออันวัดตามการในนามอัลลอฮ์สั่งเลอคือตั้งแต่ตอบสนองอ้อระพุกอดจำนายเนี่ยได้ละเมอระบาดวิชีอัลลอฮ์สุลแล้วเกินนึงอัลลอฮ์สุลแล้วมันยกเช็ดตุกได้ชิบูบาดวิชีอัลลอฮ์สุลแล้วซึ่งเตอร์แต่ยกก็ได้แต่ครองทานหรือนี่ชีพเพียบยึดถอดเอาไปบัญชัยบัดไงขี่อามัดอัลลอฮ์ยกไปโจงสุรกาตุกอ่ะสุธาหรือเวียงเนี่ยได้ตามสาวะในครองตุนี้ได้มันก้อนวิบัติวิชีระบาดอัลลอฮ์สุลแล้วให้ดึงเนี่ยได้สกัดตรอมการลุบบะตรอมลุบบะอันวัดตาบอดวิชีอัลลอฮ์สุลแล้วตายยึดถอดหรืออ่ะนี่คือท่าได้ทราบเพียบยึดถอดอัลลอฮ์สุลแล้วบัญชัยหรือเวียงมันนึงละอ้อมันนึงอัครจึงมีนักละเชื่อถือของท่านสู่ระบบอัลลอฮ์สุลเลาะห์ไอ้นักละที่เตรียมเชื่อถือของท่านรู้ระบบอัลลอฮ์สุภาพนะฮูตะเลาะห์ตั้งซีลอัลอาซีซุรราะฮีมจึงเป็นความนังกาไปเช่าให้มีอัลลอฮ์มาคาถาศาสนามีอัลลอฮ์มาคาถาคือสุไลลุกุรอานอัลลอฮ์เช่ามาคือเช่าหอบพิพิธชิมชาได้มีอันอื่นพอดหายนั่งโคเป็นกระดอยกระไดเมตตาการณ์ลิจงซิรอข้าวมัมมาอุนซิรออาบะอุฮุมฟะฮุมกาฟิลุนดังใบไอเนี่ยรุมมีนក្រៅរំលឹកដល់ក្រុមមួយដែលឪពុកម្ដាយជាដូនជីតារបស់ពួកគាត់មិនធ្លាប់ទទួលបានក្រៅរំលឹកដូចនោះទេ
គណៈពេលដែលពួកគាត់កំពុងតែប្រងើកកន្តើយធ្វើប្រហែសអល្លោះចង់សម្ដៅលើអារ៉ាប់ជនជាតិអារ៉ាប់ដែលអល្លោះសម្ដែងបញ្ជូនរ៉ាសូលមូហាំម៉ាត់សាឡាឡាមនប៊ីយ៉ូមូហាំម៉ាត់សាឡាឡាមទៅកាន់ពួកគាត់ដើម្បីរំលឹកពួកគាត់អំពីអល្លោះសុបានតាឡារំលឹកពួកគាត់ឲ្យជៀសវាងពីបម្រាមរបស់អល្លោះសុបានតាឡារំលឹកពួកគាត់ឲ្យធ្វើល្អជាងរ៉ាសូលនេះគឺទៅក្រៅរំលឹកពួកគាត់គណៈពេលដែលជីដូនជីតាពួកគាត់មានថាពូជអារ៉ាប់គឺមិនធ្លាប់មានការរំលឹកព្រមានដូចនោះទេពីមុនមកចឹងនបីដល់អល់ឡោះបញ្ជូនទៅជារ៉ះម៉ាត់របស់អល់ឡោះសូឡាដើម្បីសង្គ្រោះពួកគាត់រំដោះពួកគាត់ឲ្យរួចផុតពីឋានរੂករបស់អល់ឡោះសុផានូតាឡា لقد حق القول على اكثرهم فهم لا يؤمنون អល់ឡោះជាប្រាប់ថាពិតប្រាកដណាស់ពាក្យសម្ដីពិតបានត្រូវបានបញ្ជាក់ប្រាប់រួចថាពួកគេពិតច្រើនគឺអត់មានអ៊ីម៉ានទេមានន័យថាអាដាបគឺនឹងត្រូវទៅលើពួកគេពិតច្រើនគឺឃើញថាស្ថានភាពរបស់មនុស្សពីច្រើនគឺយ៉ាងម៉េចទាំងជនជាតិអារ៉ាប់ទាំងជនជាតិផ្សេងមនុស្សទាំងអស់ពីច្រើនគឺជាអាលីនរកាអាឡោះសុបហានូតាឡានិយាយថាមនុស្សពីច្រើនអត់អ៊ីម៉ានជាមួយអាឡោះទេមនុស្សពីច្រើនអត់ថាអល្លោះគុណជាមួយអាឡោះទេមនុស្សពីច្រើនអត់ដើរតាមមាគ៌ាអាឡោះប្រកបប្រើទេមនុស្សពីច្រើនគឺល្មើនឹងវត្តវិជារបស់អាឡោះសុបហានូតាឡាជាងអាឡោះបញ្ជាក់ប្រាប់ច្បាស់ថាពួកគេពីច្រើនគឺអត់មានអ៊ីម៉ានទេإنا جعلنا في أعناقهم أغلالا فهي إلى الأذقان فهم مكمحون قد بقرنا ينبان بنكات أمين نوي كنون نوي ننك جنكار بحبوكي كي كنوه حاي نوي كرام جنكار بحبوكي كنوه نوك أوه بلاي نوي كرام جنكار بحبوكي فوكي نوي موك لان لوي អល់ឡោះប្រៀបធៀបដូចក្នុងអាយ៉ាតនេះស្ថានភាពរបស់អ្នកដែលកាហ្វិរអ្នកដែលអត់មានអ៊ីម៉ានជាមួយអល់ឡោះសុបហានូតាឡាអ្នកដែលជាអាហ្លីនរកាអល់ឡោះសុបហានូតាឡាគឺពួកគាត់ស្ថានភាពពួកគាត់ជាមួយនឹងដបងមានពីកូរ៉ានពួកអល់ឡោះរំលឹកនៅក្នុងអាយ៉ាតមុននេះតើតើនៅកូរ៉ានតើតើនៅរ៉ាសូលដបងមានពីកូរ៉ានដែលរ៉ាសូលផ្សព្វផ្សាយប្រាប់គាត់ហើយដបងមានពីរ៉ាសូលឡោះសាឡាត់សាឡាមគាត់មើលមិនឃើញទេគាត់ស្ដាប់បញ្យលទេប្រៀបដូចជាបុគ្គលម្នាក់ដែលគេដាក់ខ្នោះដៃរបស់គាត់ជាប់កបរបស់គាត់ហើយយើងឃើញថាម៉េចធ្វើឲ្យគាត់ងើយទៅលើដាក់ខ្នោះជាប់ដៃគាត់នឹងកទាញកគាត់ងើយទៅលើម៉េចស្មើថាគាត់មើលឃើញខាងងុកមើលឃើញឆ្វេងស្ដាំអត់នៅពេលដែលខ្នោះជាប់ហើយទាញកទៅលើហើយគេដាក់ខ្នោះគេជាប់ខ្នោះដៃរបស់គាត់ក្រោមចង្ការរបស់គាត់ធ្វើឲ្យកគាត់មើលទៅលើចឹងគាត់មើលឃើញទៅលើខាងមុខឆ្វេងស្ដាំមើលឃើញអត់អតីអល់ឡោះប្រៀបធៀបស្ថានភាពរបស់អ្នកដែលអាលីនរកាអល់ឡោះសុបានតាឡាជាពួកដំបូងមានដែលអល់ឡោះរំលឹកគឺពួកគាត់ស្ដាប់អត់ចូលទៅជាទេមានន័យថាគាត់មើលមិនឃើញការពិតទេទៅជារបស់គាត់ស្ដាប់មិនឮស្ដាប់មិនយល់អបការការពិតនោះទេប្រៀបដូចជាអ្នកដែលគេត្រូវគេចងដាក់ខ្នោះមិញហើយធ្វើឲ្យមុខគាត់ងើយទៅលើគាត់ដើរតាមផ្លូវយើងសួរគាត់ខាងឆ្វេងគាត់ឃើញអីខាងស្ដាំគាត់ឃើញអីខាងមុខគាត់ឃើញអីគាត់ឃើញទេព្រោះមុខគាត់នៅលើខ្នោះនឹងភ្ជាប់កគាត់ឲ្យងើយទៅលើហើយអញ្ចឹងស្ថានភាពអ្នកដែលអត់អ៊ីម៉ានអញ្ចឹងមិនញ៉ឹងសួរថាហើយបើអ្នកខ្លះរំលឹកពីអល់ឡោះសុបឡានៅក្នុងចិត្តរបស់គាត់អត់មានការព្រឺព្រួយអត់មានការកោតខ្លាចទីសោះអ្នកខ្លះគាត់ធ្វើអបការទុសាហ្នឹងក៏សោយកាកាហើយនៅបការទុសាក្នុងពេលដែលអ្នកខ្លះនិយាយថាគាត់ប្រុងប្រយ័ត្នសម្បីអាទុសាតូចតាចខ្លាចក៏ស្លាប់ទៅគឺអត់រើសកូនវិធានរੂករបស់អល់ឡោះសុបឡាប៉ុន្តែអ្នកខ្លះសាងបាបកម្មធំហើយគាត់នៅសោយសบายនឹងបាបកម្មហ្នឹងនិយាយថាគាត់មិនភ័យខ្លាចទេបើគាត់ស្លាប់ថ្ងៃនឹងស្អែកអល់ឡោះយកគាត់ទៅបោះបញ្ចូលក្នុងនរកាបញ្ចូលក្នុងភ្លើងអ្នកខ្លះរសាគាត់គឺអត់ទទួលបានរបបអត់យល់ពីរបបមានដល់អល់ឡោះសូឡារំលឹកគាត់មិនយកភ្នែកមើលគាត់មិនយកចិត្តស្ដាប់បកាការពិតត្រឹមត្រូវនោះទេអញ្ចឹងមិនពេលខ្លះនិយាយថាអ្នកខ្លះនៅពេលដែលយើងរំលឹកពីសាសនាអល់ឡោះសូឡាតាឡាគឺជាពេលដែលតឹងទ្រូងបំផុតសម្រាប់គាត់នៅពេលដែលអង្គុយជាមួយអ្នកដែលគាត់និយាយពីអកម្មរំលឹកពីច្បាប់អល់ឡោះសុបានតាឡាវាដូចជាការអង្គុយនៅលើភ្លើងសម្រាប់គាត់អត់បាន5នាទីទេគឺគាត់រត់ឲ្យគាត់រវល់ប៉ុន្តែបើចែកគ្នារឿងទុនយារឿងរ៉ូស៊ីរឿងនិយាយដើមគេរឿងបកាមិនល្អផ្សេងៗគាត់អង្គុយមកព្រឹកធម្មតានេះជាស្ថានភាពរបស់អ្នកដែលហេតុអីមិនគាត់អត់ចូលចិត្តស្ដាប់បណ្ដឹងមាននឹងព្រោះអល់ឡោះសូឡាយ៉ាងម៉េចអត់ចង់ឲ្យគាត់ទទួលបានផលល្អពីដំបូងមាននឹងទេដោយសារស្ថានភាពរបស់គាត់គាត់បិទខ្លួនឯងអំពីអាដំបូងមានល្អនឹងឥឡូវបានបញ្ជាក់បន្ថែមថាម៉េច
stand fear of God. وَجَعَلْنَا مِنْ بَيْنِ أَيْدِهِمْ سَدًّا وَمِنْ خَلْفِهِمْ سَدًّا فَأَغْشَيْنَاهُمْ فَهُمْ لَا يُبْصِرُونَ Dương bán một khát ở miền nơi khang mục của kế cứ rần nang bằng chật miền thập khang mục của kế cứ miền rần nang bằng hai khang cao của kế có miền rần nang bằng hai Allah sallallahu alaihi wasallam phải ước xây na hùng phong là yếm sirun dương cột bằng nơi và phù kế thôi phù kế mượn lời cười này miền đi thác khang mục khang cao Allah bằng khát chết đâm mấy cũng ai khát yếm là bậc ca trầm trề nữa đối chỉ nữa đang dương ta dương xa kết mới tha dương nơi lại mua đây khang mục cái bằng đời chiang cái bằng đời chiang hay nơi rồi mà dương cái khlum chật vô ấy mà tròn chật số đó mới khơi ấy biết đối chiếm nô phi cả chân nhẹ đặt khi miết iman nhẹ đặt chỉ ali na raka chủ vua đồ bom miên đồ bom Allah sau đó có tiếp đối chiếm nô phi cả Allah prab sa được tiếp có từ chiang mơ ở khơi tê đáp mình vô tê tôi bị không bỏ sai prab có gì nữa có con mình vô đây thế như khi ta nè khai hát ấy ban chỉ riêng chân như khi ta mình nô là ngôn nhiều mấy còn vô đấy có ta có chỉ mình nô chỉ mình chỉ với bắt đáy sa đáp mình vô thế đồ bom miên Quran đối sa sa được tiếp có cứ đối chiếm nô đối sa sa tiếp có cứ từ ban Allah sau đó bất bằng chất thì cực tì tì Allah biết một tố thơ và sáu ơn ở lấy hình mà ăn vào ta hôm em làm tùm về hôm là dùng bình ổn Allah phát thật đôi kia thế xử lạp nạ tựa nụ tôi chỉ nạ cao đồng lực của miên phu kê rưu một cao đồng lực của miên phu kê có đói phu kê nơi ta là dùng bình ổn ở miên im ăn thì mình nên thả tôi về đại anh không đạo hoa phu kê không phá lại dương chỉ mình lúc xa mai đạo hoa là bí từ đạo hoa phu kê có phu kê ớt tôi giống này, tôi kế ớt im ăn này. Hãy chết ra những khi ta đến sàn là phép, sàn phép đến sàn mai cao là vì nhạc khác phải chăng là vì nhạc đã dạo qua là ô bộ Phật đạo lọc chú nà Rasulullah sallallahu alaihi wa sallam nhạc đã tôn khuôn bộ Phật, nhạc đã miên cực thể vấn đề bộ Phật, nhạc đã chuyên quay bộ Phật, nhạc đã ảnh nất sàn lãnh vào bậc lô bộ Phật vì Muhammad sallallahu alaihi wa sallam và ta đã dạo qua Phật còn nơi ta phải sai đó là nhạc là như mấy phải chăng là Rasulullah sallallahu alaihi wa sallam phương xứng kriếm chăng là Rasulullah sallallahu alaihi wa sallam thế Allah phát ra mấy tôi bây phụ miên phụ cốt, cả đồng lực phụ cốt, còn nơi ta ớt, iman đại nơi ta ớt. Innama tunziru man ittaba'a dhikr wa khashiya ar-Rahman bil ghaib, fa bashirhu bi maghfirati wa ajrin karim. Allah phát thả ca phật, nạ đã thật tui yêu ca cả đồng lực vì nạ. Cứ nạ đã tám, Quran, nên ta nạ đã cốt, trong, ai cổ này thật là mê kia trầm trời, nạ đã trong, rộp đọc luôn vì nàng ca Allah subhanahu wa ta'la nàng đã chăng chui khuôn ai nhảy ban chôn thật nông sửa gà Allah subhanahu wa ta'la nàng đã chăng thật nửa lưu khơi lọ tế đã tự tuôn ban phal phi đồ bồ miến đáng nàng rộp lực lúc hay nàng đã cao khách Allah subhanahu wa ta'la chi bạch chá đài là nàng đã số đài là miến cái đây sao bà rộng khốt nàng đã cao khách Allah subhanahu wa ta'la tốt bấy chì khót mơ mừng khơi nhảy Allah subhanahu wa ta'la nên thà cao khách Allah subhanahu wa ta'la akum bang fa bashirhu bi maghfirati wa ajrin karim Allah prab tha nak nu chue nak pdal damnang ring rei da kot nak ka apai to pi Allah subhanahu wa ta'ala hai phol bon do thum thei phol bon na phai kla phol bon na phom kae phol bon na phong kuo keu thang su roba Allah subhanahu wa ta'ala chue Allah prab tha rieng manuh pi prophet muoy prophet dal pu kot pi ka kra romlek pi Allah subhanahu wa ta'ala keu pu kot trong krap sdap đối san khi sa bát thì khi tham ấy đây là kêu lực bị Allah sau đó thôi iman quát khan lại đây là quát đam lưu Quran thì quát mình cả bự bự nhọp nhọp cái khai thì chúng bố Allah sau này nói thế là đối san khi mà nạp phật đối chạ tất lực vào tiền chứ về đại lực cứ áp tu tu phao phi đồ mi năng thì đối san khi mà đào ca phết còn chừng này chắc Allah prap san khi phụ quát từng quý nó cứ khóc nỉ mũi cứ chi đã trải qua tập tới không than rú quát mình khai chỉ ao là kết đất nơi trong thân rùa của Allah Subhanahu taala hai nơi chi san phép của មនុស្សជាច្រើនហើយមួយប្រភេទទៀតគឺគាត់នឹងត្រូវគេផ្ដាល់ដំណឹងរីករាយនៅខាងសួគ៌របស់ Allah Subhanahu taala នៅក្នុងទុនយ៉ា Allah ពជាពេលឲ្យពួកគាត់ដូចគ្នារស់នៅដល់ថ្ងៃស្អាតដូចគ្នារស់នៅរហូតដល់ផុតអាយ៉ាលដូចគ្នាប៉ុន្តែថ្ងៃណាដែលជាថ្ងៃបែងចែកគាត់ប្រកាសគឺថ្ងៃដែលពួកគាត់ជួបនឹង Allah Subhanahu taala ចាប់ផ្ដើមពីថ្ងៃដែលគាត់ស្លាប់គឺគាត់ចាប់ផ្ដើមដឹងខ្លួននៅថ្ងៃនោះគាត់ចាប់ផ្ដើមនឹងខ្លួនចាប់ផ្ដើមពីពេលដែលគាត់ស្លាប់ទៅគេឃើញថានេះជាស្ថានភាពរបស់មនុស្សពីរប្រភេទនៃជីវមុខវហីរបស់ Allah Subhanahu wa ta'ala គេឃើញថាមានអ្នកខ្លះគាត់ជីវរបស់មាន Quran គឺគ្មានអ្វីដែលពិបាកស្ដាប់សម្រាប់គាត់ជាងរបស់មាន Quran ទេអញ្ចឹងមិនឃើញថាអ្នកខ្លះគាត់មកស្ដាប់គាត់ច្បាស់ថ្ងៃច្បាស់យ៉ាងម៉េច15នាទីឬ20នាទីនេះគាត់អង្គុយហ្នឹងបើឲ្យគាត់
ពេលខ្លះឲ្យគាត់ហែលទឹកឆ្លងទន្លេគាត់សុខចិត្តទៅហែលទឹកឆ្លងទន្លេល្អជាងការមកអង្គុយស្ដាប់ដំបូន្មានពីអាឡោះសាឡាក្នុងខុតបា15នាទីឬ20នាទីនេះកាលណាពេលអ្នកខ្លះទៀតយ៉ាងម៉េចពេលវេលានេះជាពេលវេលាដែលមានតម្លៃសម្រាប់គាត់ពេលវេលានេះសូពេលវេលាស្ដាប់ដំបូន្មានពេលវេលាក្រៅរំលឹកពីអាឡោះសុផានក្រោយគឺថានេះជាស្ថានភាពខុសគ្នាឬគ្នាដែរយើងជួបជុំគ្នាមានអ្នកខ្លះយ៉ាងម៉េចគាត់ជួបចិត្តរំលឹករឿងផ្សេងកាលណារំលឹកពីហុកកុំរំលឹកពីច្បាប់អាឡោះសាឡាគាត់ចាប់ដើមធុញទ្រាន់ចឹងគាត់រលែកដើម្បីគឺចេញពីបញ្ជីនេះនេះជាស្ថានភាពរបស់អ្នកដែលត្រូវបានអាឡោះសុផានក្រោយរបស់ត្រាប់ជាតិទៅលើចិត្តរបស់គាត់طيب بعد ما نسلم سبحانك اللهم وبحمدك اشهد ان لا اله الا انت استغفرك واتوب اليك صلى الله على نبينا محمد وعلى اله وصحبه اجمعين